Hello everyone, welcome back to my channel. Today I will check, clean and show you about the following cars here. Now let's check with me. Okay, I bring one to show you. A mini short airplane, a wide airplane, my special airplane with a word happy 868. Very nice. Let's go to the next one. A red police car, everybody, a red police car. Now check the next one. Racing car, yellow racing car. Another one. Supercar, a mini supercar with number 2. Check the next one. បងប្អូនទាំងអស់គ្នាអានេះគឺជាប្រភេទឡានក្រុងគេហៅថា Super Low Floor បាទ Super Low Floor ហ្នឹងគឺឡានក្រុងដែលមានកម្រាលដែលយើងជន់ណាកម្រាលដែលយើងជន់ហ្នឹងគឺវាស្ដើងបំផុតបាទវាស្ដើងបំផុតវាទាបបំផុតបាទ Super Low Floor តោះឥឡូវយើងបន្ទាប់ពី Super Low Floor យើងមកមើលប្រភេទឡាន Racing Car number 8 បាទ a very nice racing car metal car everybody. Shake it strongly in water. Racing car number 66 បាទ old car បាទអានេះប្រភេទឡានប៉ុន្តែឡើងចាស់ហើយអ្នកនរគ្នាបាទលាងទឹកឡើងចាស់អស់ហើយ shake it in water បាទបងប្អូនទាំងអស់គ្នាអានេះគឺជាប្រភេទឡានចដើដែលគេប្រើសម្រាប់ជួយសង្គ្រោះមនុស្សនៅក្នុងអគារខ្ពស់ៗអីហ្នឹងបាទតខ្សែភ្លើងនៅតាមបង្គោលភ្លើងហើយដូចជាកាប់មេឈើនៅតាមផ្លូវសាធារណៈអីជាដើមបាទគេប្រើប្រភេទឡាននេះឥឡូវយើង check the next one. 4 wheels motorbike ប្រភេទម៉ូតូដែលមានកង់4អ្នកទាំងអស់គ្នាបាទម៉ូតូដែលមានកង់4 Now check the next. Red supercar បាទ Red supercar Pro 3 Red supercar បាទមួយនេះគឺស្រស់ស្អាតខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាឥឡូវស្រស់ស្អាតខ្លាំងពេកឥឡូវយើង check the next one បាទអានេះគឺជាប្រភេទរថយន្តក្រុងអ្នកទាំងអស់គ្នា bus បាទ bus cartoon bus ប្រភេទរថយន្តក្រុងបាទស្អាតcheck the next one. Police car, everybody. This one is a police car, a very nice police car. Let's go to the next one. Bye. Let's shake it in water. បងប្អូនទាំងអស់គ្នាឥឡូវយើងធ្វើការលាងរួចរាល់ហើយនេះគឺជាប្រភេទឡាន Monster Truck បាទប្រភេទឡាន Monster Truck, very nice Monster Truck ដែលយើងលាងរួចរាល់Now check the next one. បាទ motorbike អានេះគេហៅថាម៉ូតូធំអ្នកទាំងអស់គ្នាបាទប្រភេទម៉ូតូធំ number 40 បាទម៉ូតូធំ number 40 ឥឡូវ check the next one បាទនេះគឺជាប្រភេទ monster truck, a very nice monster truck ហើយ monster truck នេះក៏ជាប្រភេទឡាន off road ដែរបងប្អូនទាំងអស់គ្នាOkay, let's move to the next one. បាទនេះជាប្រភេទឡានជោគដីបងប្អូនទាំងអស់គ្នាបាទប្រភេទឡានជោគដីដែលយើងធ្វើការជោគដីជោគខ្សាច់ជោគគ្រោះឲ្យបានប្រភេទនេះ Let's go to the next one. Another interesting mini car here. បាទនេះគឺជាប្រភេទឡានដែលគេជិះទៅវាយកូនកូននៅកន្លែងវាយកូនកូនបាទ Red car តើបងប្អូនទាំងអស់គ្នាឥឡូវយើង check បាទយើង check the next one បាទនេះគឺជាប្រភេទឡាន off road ពណ៌សប្រភេទឡាន off road ពណ៌សបងប្អូនអញ្ចឹងបើសិនជាបងប្អូនចូលចិត្តនៅវីដេអូមួយនេះសូមជួយចុច like ជួយចុច comment
ជាពិសេសបងប្អូនដែលមិនទាន់បានជួយចុច subscribe បាទសូមជួយចុច subscribe អ្នកមួយ Now check the next one បាទ Monster Truck Super nice Monster Truck បាទ Super nice Monster Truck ប្រភេទ Monster Truck Monster Truck គេហៅថាជាប្រភេទឡានចម្លែកបាទរូបរាងចម្លែកគេហៅ Monster Truck ហ្នឹងអ្នកនរគ្នាឥឡូវយើង check this one a bigger truck បាទអានេះប្រភេទឡានដឹកភាគច្រើនអាឡាននេះគឺប្រើសម្រាប់ដឹកឡានតូចៗបាទឥឡូវយើងបិទកកូតវាសិននេះបាទយើងបិទកកូតវាបាទ a police car a mini police car okay everyone if you like this video please let me know by comment like and especially click a subscribe button to show me your feeling to my video. Thank you for watching. See you next time. Goodbye. Good luck.